សួស្តីបងប្អូនអរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីមូលហេតុដែលធ្វើឲ្យមនុស្សមិនអាចសម្រេចគោលដៅក្នុងពេលដែលផ្លាស់ប្ដូរឆ្នាំចាស់ចូលឆ្នាំថ្មីក៏ដល់ពេលដែលអ្នកត្រូវពិនិត្យមើលលទ្ធផលឆ្នាំចាស់ដែរមនុស្សភាគច្រើនចាប់ផ្ដើមឆ្នាំថ្មីតាមរយៈការបដិញ្ញាចិត្តបង្កើតគោលដៅថ្មីៗដែលនឹងត្រូវសម្រេចឲ្យបានប៉ុន្តែនៅពេលដែលសម្លឹងមើលឆ្នាំដែលកន្លងផុតទៅលោកអ្នកប្រហែលជាសួរខ្លួនឯងថាតើមានអ្វីខុសខ្លះលោកអ្នកមានថាមពលពេញលេញនិងមានការបដិញ្ញាចិត្តខ្ពស់និងជំនឿទុកចិត្តថាពេលវេលាមិនអាចកន្លងផុតទៅដោយគ្មានការសម្រេចគោលដៅបែបនេះទេបើលោកអ្នកស្ថិតនៅក្នុងស្ថានភាពបែបនេះមែនលោកអ្នកមិនមែនតែឯងនោះទេតាមពិតទៅការបដិញ្ញាចិត្តនៅក្នុងឆ្នាំថ្មីរបស់មនុស្ស 80% ទទួលបានការបរាជ័យបើលោកអ្នកចង់ឲ្យកាន់តែប្រសើរឡើងនៅក្នុងឆ្នាំថ្មីនេះលោកអ្នកត្រូវតែគិតរកហេតុផលដែលនាំឲ្យបរាជ័យនិងកែប្រែដើម្បីជៀសវាងការបរាជ័យបន្តទៀតហើយនេះគឺជាហេតុផលមួយចំនួនដែលលោកអ្នកត្រូវតែដឹង1ខ្វះខាតការធ្វើជាប្រចាំកង្វះខាតការអនុវត្តជាប្រចាំធ្វើឲ្យលោកអ្នកមិនអាចបោះជំហានទៅមុខបានលោកអ្នកមានអារម្មណ៍ស្ទុះស្ទាយចំពោះគម្រោងថ្មីប៉ុន្តែលោកអ្នកខ្វះខាតកម្លាំងចិត្តដើម្បីបន្តធ្វើរហូតដល់គម្រោងនោះចប់រៀនរកមើលរបៀបដែលអ្នកដទៃទៀតអាចធ្វើកិច្ចការរហូតដល់ត្រើយរួចអនុវត្តយុទ្ធសាស្ត្រទាំងនោះឲ្យសម្រេចគម្រោងការឆ្នាំថ្មីរបស់អ្នក2មិនបានសរសេរផែនការលោកអ្នកចាប់ផ្ដើមអនុវត្តគម្រោងការឆ្នាំថ្មីដែលមិនមានផែនការច្បាស់លាស់គឺផែនការដែលសរសេររៀបរាប់អំពីជំហានត្រូវអនុវត្តនិងពេលវេលាត្រូវឆ្លងពីដំណាក់កាលមួយទៅដំណាក់កាលមួយទៀតលទ្ធផលគឺការមិនសម្រេចបានគោលដៅអ្វីទាំងអស់នៅក្នុងចុងឆ្នាំពេលនេះគឺជាឱកាសថ្មីមួយទៀតដែលលោកអ្នកត្រូវចាប់ផ្ដើមសរសេរផែនការដោយរៀបរាប់លម្អិតអំពីដំណាក់កាលនីមួយៗ3មហិច្ឆតានិងការព្យាយាមមិនមានសមភាពនឹងគ្នានៅពេលដែលលោកអ្នកកំណត់គោលដៅតើលោកអ្នកគិតតូចពេកទេឬមួយលោកអ្នកកំណត់គោលដៅតាមរយៈការគិតស្រមៃដល់រឿងដែលមិនអាចសម្រេចបានសូមចងចាំពាក្យមួយឃ្លារបស់ Les Brown តម្រង់ឲ្យចំព្រះច័ន្ទទោះបីជាអ្នកបាញ់ខុសក៏គង់នឹងត្រូវផ្កាយខ្លះដែរទោះជាយ៉ាងណាកិច្ចខិតខំប្រឹងប្រែងរបស់អ្នកគួរតែមានសមមាត្រទៅនឹងមហិច្ឆតារបស់លោកអ្នកគោលដៅរបស់អ្នកប្រហែលជាធំមែនប៉ុន្តែតើលោកអ្នកបានព្យាយាមគ្រប់គ្រាន់ដែរឬទេដើម្បីសម្រេចគោលដៅនោះ4និយាយរឿងគោលដៅច្រើនពេកច្បាស់ណាស់ថានៅពេលដែលលោកអ្នកនិយាយអំពីគោលដៅច្រើនពេកលោកអ្នកនឹងបាត់បង់កម្លាំងចិត្តនៅក្នុងការសម្រេចគោលដៅទាំងនោះក្រុមចិត្តវិទូបានរកឃើញថាការប្រាប់គេអំពីគោលដៅរបស់អ្នកប្រហែលមិនមែនជាគំនិតល្អនោះទេនៅពេលលោកអ្នកប្រាប់គេអំពីក្តីសុបិនរបស់លោកអ្នកគេចាប់ផ្ដើមមើលលោកអ្នកក្នុងរបៀបនៃសុបិននោះហើយធ្វើឲ្យអ្នកបាក់ទឹកចិត្តនៅក្នុងការសម្រេចគោលដៅត្រូវនិយាយឲ្យតិចហើយធ្វើឲ្យច្រើនដើម្បីសម្រេចគោលដៅ5សេពគប់មនុស្សខុសការរាប់អានមនុស្សគឺជាកត្តាសំខាន់បំផុតដើម្បីជោគជ័យមនុស្សជោគជ័យចូលចិត្តសេពគប់មនុស្សជោគជ័យដូចគ្នានិងមនុស្សដែលមានផ្នត់គំនិតដូចគ្នាហើយជៀសវាងមិនចង់រាប់អានជាមួយនឹងមនុស្សមិនជោគជ័យនិងមនុស្សដែលមានផ្នត់គំនិតផ្សេងគ្នាដែលអាចអូសទាញគាត់ឲ្យទទួលបាននូវភាពបរាជ័យបើលោកអ្នកមិនបានសម្រេចគោលដៅជាបន្តបន្ទាប់ប្រហែលដល់ពេលហើយដែលលោកអ្នកត្រូវពិនិត្យមើលមនុស្សជុំវិញខ្លួនរបស់លោកអ្នក
តើមនុស្សទាំងនោះសុទ្ធតែសម្រេចគោលដៅរបស់គេទេ6ឲ្យតម្លៃដល់ការសរសើរច្រើនជាងការរិះគន់ការរិះគន់ស្ថាបនាប្រហែលជាពិបាកស្ដាប់ជាពិសេសនៅពេលដែលនរណាម្នាក់និយាយចំចំណុចខ្សោយប៉ុន្តែលោកអ្នកមិនអាចអភិវឌ្ឍខ្លួនបានទេនៅពេលដែលលោកអ្នកស្ដាប់ពាក្យសរសើរហើយមិនព្រមស្ដាប់ពាក្យរិះគន់ចំចំណុច7មិនព្រមអនុវត្តជារឿងគួរឲ្យភ្ញាក់ផ្អើលណាស់ដែលមនុស្សយើងស្ទើរតែគ្រប់គ្នាដឹងថាត្រូវធ្វើអ្វីដើម្បីជោគជ័យបញ្ហាធំស្ថិតនៅត្រង់ថាការមិនព្រមបោះជំហានដើម្បីអនុវត្តការអនុវត្តតាមផែនការគឺជាវិធីគត់ដើម្បីឆ្ពោះទៅរកការសម្រេចគោលដៅដែលលោកអ្នកចង់បាននឹងគឺជាកត្តាកំណត់បែងចែករវាងសុបិនហើយនិងការពិតជារឿងល្អហើយដែលលោកអ្នកមានគោលដៅសម្រាប់ឆ្នាំថ្មីហើយវាកាន់តែប្រសើរឡើងថែមទៀតបើលោកអ្នកបង្កើតផែនការច្បាស់លាស់ដើម្បីសម្រេចគោលដៅទាំងនោះនៅក្នុងចំណុចទាំង7នេះតើចំណុចណាមួយដែលជាមូលហេតុធ្វើឲ្យបងប្អូនមិនសម្រេចបាននូវគោលដៅកន្លងមក